mantri bapet pada jepun karena song batemran nyet nyom putra pada sat rekiya sasano ketom batenan nyom berguna kemahir bo lưu yok nyomir teka to tutam benna li tam mawiti dan nyet nyom putra pada sat kampung dai prafrit li dai jeng pa ok ban trak deng hai pekah pasai putra sasana neng rahut ដល់ប្រចិនព្រះអង្គបានបិទចិត្តព្រះវសាបានព្រះអង្គបរិនិព្វានហើយក្រោយពីបរិនិព្វានហើយព្រះអង្គក៏បានញើនៅខោអាវិន័យនឹងដល់យើងជាពុទ្ធបរិស័ទនឹងគឺគម្រប់តាមផងព្រះវសាបានសាបសូន្យហើយសាបសូន្យនឹងគឺមិនមែនសាបសូន្យខោអាវិន័យទេញាតិញោមគឺសាបសូន្យចំពោះបរិស័ទនៃជឿនៃប្រតិបត្តិនៃព្រះកា ឥសម័យសពថ្ងៃគឺយើងធានទូលបកដាលពុទ្ធសាសនាហើយយើងខអាវិន័យរបស់ព្រះអង្គនៅតែមានតម្លៃនៅតែមានបរិស័ទចំនួនគ្រប់ទូតាយើងបានន័យថាពុទ្ធសាសនានឹងគឺមិនធន់សាបសូន្យហើយដល់គ្រប់តាមព្រះវសាសាបសូន្យនឹងសាបសូន្យត្រង់កន្លែងមិនមានអ្នកណា ຈັ່ງດຶງຈັ່ງວີຈັ່ງສຶກສາຈັ່ງປະຕິບັດຈັ່ງພິຈາລະນາຈັ່ງກຸລຸຕາຈຶ່ງການໃນປະສາດສູນຈຶ່ງການນະບະຍຶງເກີດຫມອກໃຫ້ມີຊີວິດພ້ອມນົ້ມຍັງມີພຸດທະພອນສັດທັບໄວຄວຍຊີວິດຍືງນັ້ນອໍມີຕໍາໄລທີ່ພ້ອມນົ້ມພ້ອມລູກຍັງນີ້ຈະແຈກປົກວັນມີປູນຈຸກການນະບະກັດນັ້ນທີ່ 1 គឺហៅថាតមោតមៈបរាយណោគុគលដែលកើតឡើងហើយទៅមកងឹតដល់ទៅវិញក៏ងឹតដល់ទី2តមោជុតិបរាយណោគុគលដែលកើតមកហើយមកងឹតបន្តែទៅវិញភ្លឺដល់ផ្នែកទី3គឺជុតិតមោបរាយណោគុគលដែលកើតវិញកើតមកហើយភ្លឺបន្តែទៅវិញងឹតហើយដល់ទី4ជុតិជុតិបរាយណោបានន័យថាជីវិតរបស់យើងកើតមកហើយ ឬដល់ទៅវិញក៏ភ្លឺតាមបួនយ៉ាងញាតិញោមពុទ្ធបរិស័ទគឺជាមេរៀនសម្រាប់យើងជាសិក្ខាភាពសម្រាប់យើងប្រចាំជីវិតទាំងអស់បុគ្គលខ្លះដែលកើតមកហើយនៅក្នុងប្រទូលដែលមិនបានសំរម្យឬក៏កើតមកហើយមិនបានសិក្សារៀនសូត្រឬក៏កើតមកហើយមិនបានធន់ប្រទេសកន្លែងដែលជាទីរក្សានៅខោរបស់សត្វបុរសបុគ្គលនឹងគឺឈ្មោះថាកើតមកងឹត ហើយតាពេលកើតមកមកហិតបន្តានរៀនបន្តានធ្វើអំពើល្អដល់ត្រឡប់ទៅវិញក៏មកមិនដែរហើយតាទី2គឺបុគ្វលដែលមកហើយភ្លឺបន្តែធ្វើមកហិតគឺជាបុគ្វលដែលមកបានរៀនសូត្រចេះពេញច្រើនកើតនៅក្នុងកំពូលកំពុងកំពុងប៉ុន្តែផ្លេចកណ្ដោការគួយប៉ុនផ្លេចកណ្ដោការអោយទៀនផ្លេចកណ្ដោការចិញ្ចឹមមកដៃពុទ្ធ ផ្លេចធ្វើសេចក្តីល្អជួយសង្គមជាតិមាតុភូមិបុគ្គលនឹងដល់ទៅវិញគឺងឹតទៅវិញសូម្បីតែណាក់ដែលស្និទ្ធជាមួយក៏គេមិនចង់ទូរំលែកទុកផងជាងបានន័យថាមកគឺដល់ទៅវិញងឹតណាជាតិនឹងងឹតទៅវិញក៏ជាតិតាមមុខក៏ងឹតនឹងបុគ្គលទី2ហើយដល់បុគ្គលទី3គេហៅថាតមៈជុតិបរាយណោបុគ្គលដែលមកងឹតទៅវិញភ្លឺ ក៏យើងមកវិញងឹតបានន័យថាកើតទៅក្នុងតកូលមិនបានកំពុងកោទេប៉ុន្តែដោយនិស័យជាណាក់និយមនិស័យជាណាក់ចេះគោរពចាស់ព្រឹទ្ធាចារ្យនិស័យជាណាក់ចេះជួយខ្វល់ខ្វាយការងារសង្គមជាងទៅណាមកណាគេតែងតែស្រឡាញ់រាប់អានបានបួសជឿតាមពុទ្ធសាសនាបានរៀនសូត្រច្រើនគឺស្ដីពុទ្ធសាសនាបុគ្គលនឹងដល់ពេល ស្លាប់ទៅវិញឬក៏មានទុក្ខទុរៈនៅក្នុងសង្គមបុគ្គលនឹងគឺតែទទួលជ្រុំជ្រែងច្រើនហើយដល់ស្លាប់ទៅវិញគឺបានប្រកាសនៅក្នុងទីកំពង់កំពស់ដូច្នេះបុគ្គលនេះគេហៅថាតមៈជុតិបរាយណោបានន័យថាមកងឹតប៉ុន្តែទៅវិញភ្លឺហើយដល់ផ្នែកទី4គឺជុតិជុតិបរាយណោបុគ្គលដែលមកក៏ភ្លឺទៅវិញក៏ ឬជាបុគ្គលដែលកើតនៅក្នុងសង្គមកំពង់កំពស់បុគ្គលមានទុតបានចេះទិញច្រើនកាលណាបើបានចេះទិញហើយក៏ជួយថែរក្សាជួយការពារជួយដឹកនាំក្នុងសង្គមភូមិស្រុកឲ្យបានចេះទិញជួយខ្វល់ខ្វាយការងារសង្គមច្រើនដឹកនាំឲ្យវាបានយល់ដឹងធម៌អាវិន័យរបស់ព្រះពុទ្ធជាម្ចាស់
ពលនឹងកាលណាបើកូវីដ៏ភ្លឺបានន័យថាកើតឡើងក៏កើតនៅក្នុងពលផងផងហើយចេះដឹងទឹកនាំពីអត់ចេះដឹងតាមពលនឹងថាកើតក៏ភ្លឺកើតមកក៏ភ្លឺតទៅវិញក៏ភ្លឺទីដំណើរជីវិតរបស់យើងក៏មានប្រមាណតិចតួចបើយើងនិយាយអំពីភាសាមានតែទីម៉ាក់ទេជីវិតប៉ុន្តែបើយើងនិយាយអំពីនិយមន័យជីវិតយើងបានន័យថាជាការតស៊ូគ្រប់សពដែលយ៉ាងទាំងអស់ ជួបលវិញជួបជួបជួបកំសត់ជួបកំរោជួបសបាយជួបសបាយចឹងបានន័យថាដំណើរជីវិតយើងវាមានការជួបគ្រប់នៅរស់ជាតិពេលដែលយើងកើតមកគឺជីវិតយើងនឹងទាំងអស់នឹងសឹកតែជារបស់មិនទៀងទាត់មិនឋិតទេមិនអាចបង្វិលណាសុំឲ្យបានរស់យូរឡើយ